បនផ្កាប្រាក់ត្រត្រង់សាលាពុទ្ធិកវិទ្យាល័យចម្ពោះវ័នសែនជ័យមកបណ្ដាគ្នានឹងចម្រើនពរបណ្ដឹងទាំងអគ្នាណាសូមអនុមោទនាតានបានទេអនុមោទនាម្ដងសិនទៅណាមិនតាមពិតទៅសម្ដេចជាអង្គម្ចាស់ទូមគុំនឹងមិនមែនអាយុបងលោកម្ចាស់គ្រូភក្តីទេគ្រាន់តែមុខចាស់ជាងទេតាមពិតខ្ញុំកណានឹងបើគេទេក្នុងលើក្រែនឹងនោះបើគិតពីអាយុវិញមកក្រែនឹងខ្ញុំកណាបងអូនគេតែគ្រាន់តែមុខជាងចាស់ជាងលោកអញ្ចឹងសម្ដេចអង្គម្ចាស់យល់ច្រឡំអានឹងមិនបន្តសម្ដេចអង្គម្ចាស់ទេខ្ញុំកណាចាស់ខ្លួនឯងណាស់ជាអាស្រ័យញាតិញោមហើយញាតិញោមមកថ្ងៃនឹងគិតមិនដែរបាននាំគ្នាមកធ្វើបន់ច្រើនឡើងឡើងគិតថាចង់បានអីញាតិញោមចង់បានបន់ហើយបន់នឹងយកទៅធ្វើអីដោះយកសក្តិសិទ្ធិនឹងឯងចឹងយើងទៅរកសក្តិសិទ្ធិឯណាឲ្យក្រៃលែងជាងយើងអ្នកដែលមានបន់នោះនឹងការលំហែកាយរបស់អ្នកមានសមាទិដ្ឋិនឹងអញ្ចឹងណាញាតិញោមគណាអ្នកលំហែកាយរបៀបអ្នកមានសមាទិដ្ឋិអ្នកស្រឡាញ់បុណ្យអ្នកស្រឡាញ់សេចក្តីសុខពិតប្រាកដហ្នឹងគេធ្វើអញ្ចឹងហើយបើគេមិនមានសមាទិដ្ឋិមានមិច្ឆាទិដ្ឋិនៅខាងក្នុងហ្នឹងអានឹងការស្វាស្វែងរកសេចក្តីសុខរបស់គេហ្នឹងវាច្រើនតែខុសផ្លូវតែញាតិញោមថ្ងៃសៅរ៍ថ្ងៃអាទិត្យអញ្ចឹងនាំគ្នាឈ្មោះមុខមករវត្តអារាមដើម្បីជាគ្រឿងដោះជំរះសណ្ដានចិត្តស្អាតឲ្យស្អាតឲ្យផូរផង់ឲ្យល្អឲ្យវាប្រាសចាគ្រឿងសៅម៉ងតែឲ្យបើមកវត្តហើយនៅតែសៅម៉ងអាហ្នឹងតើណាតើទៅញាតិញោមណាសម្ដេចលើកឡើងបាញ់អញ្ចឹងថាបើណាអ្នកមកវត្តហ្នឹងគឺអ្នកមានទុកចង់ដោះសេចក្តីទុកចង់ណាកាត់បន្ថយសេចក្តីទុកហ្នឹងឲ្យវាធូរមកហើយតើលើពេលបើមកវត្តហើយនៅតែຕົកទៀតអាហ្នឹងដឹងទេតើណាតើទៅលឺហើយញោមអញ្ចឹងហ่ะអញ្ចឹងបានថារឿងដែលមកធ្វើបន់ធ្វើកុសលហ្នឹងមកវត្តមកអារាមហ្នឹងគឺវាធ្វើឲ្យយើងហ្នឹងស្រឡះស្រឡំក្នុងចិត្តហ่ะញាតិញោមមើលពេលហ្នឹងមើលមកស្ដាប់ធម៌ហ្នឹងមានពីណាមានរឿងអីដែលធ្វើឲ្យញាតិញោមហ្នឹងក្តៅក្រហល់ក្រហាយផ្លូវចិត្តហ่ะញាតិញោមមកដល់យើងនៅផ្ទះហ្នឹងនឹងឆ្លោះតោះតែងគ្នាបើនៅផ្ទះនឹងតិចតែជុំគ្នាមិនអីបើនៅផ្ទះគុកច្បាក់រហូតនឹងវាមិនសក់អីញាតិញោមណាអញ្ចឹងបណ្ឌិតអាត្មាចង់លើកបញ្ជាក់មុននឹងឆ្លើយសំណួរហ្នឹងថាញាតិញោមអ្នកមានសមាទិដ្ឋិហ្នឹងចង់បានសេចក្តីសុខសម្រាប់ខ្លួនឯងហ្នឹងចេះមករកវត្តរកអារាមអញ្ចឹងត្រូវហើយអាហ្នឹងកុំឲ្យដូចអ្នកនៅចិត្តវត្តអាត្មាមិញហ៎មិនអ្នកនៅចិត្តវត្តទេប៉ុន្តែអាត្មាមកតាមផ្លូវមិញហ្នឹងគេមកលំហែកាយគេបែបមើលទៅហ្នឹងឃើញឡាន2ឡាន3ហ្នឹងឃើញដងសទូចម្នាក់មួយម្នាក់មួយគឺស្ទូចត្រីអាហ្នឹងហ្នឹងគេលំហែកាយគេចឹងដែរញាតិញោមហើយបានសក់ដែរញាតិញោមចឹងហីអើញាតិញោមសក់ទេមើលទៅសក់ទេញាតិញោមហ្នឹងស្ទូចត្រីឯងចង់សក់ឯងចង់សុបាយទៅស្ទូចគ្នាហ្នឹងដាក់នុយមកបន្តិចគ្នាមិនដឹងថាហ្នឹងនុយដាក់ផ្លែសទូចដាក់មកឆាច់មកឈឺមាត់ញោមចឹងញាតិញោមចង់បានសេចក្តីសុខហ្នឹងកុំឲ្យសេចក្តីទុក្ខដល់អ្នកដទៃហើយយើងកាលណាដែលយើងប្រាថ្នាចង់បានសេចក្តីសុខហ្នឹងឲ្យសុខដល់អ្នកដទៃហ្នឹងគឺជារឿងត្រឹមត្រូវបំផុតហើយណាញាតិញោមណា
នឹងចង់បានតែក្តីសុខនឹងឲ្យសេចក្តីសុខដល់គេណាបើថាចង់ឲ្យអ្នកដតីនឹងនិយាយល្អលងាយល្អដាក់គេមុនសិនទៅវាមិនទៅខាតអីណោះណាអោះញោមលឺហ្នឹងញោមបើចង់ឲ្យគេនិយាយល្អបើចង់ឲ្យគេនិយាយពាក្យសម្ដីផ្អែមល្ហែមបើចង់ឲ្យគេស្មោះត្រង់នឹងអានឹងគឺយើងនឹងឯងជាអ្នកចាប់ផ្ដើមបំពេញសេចក្តីល្អនឹងមុនគេអានឹងវិធីផ្ចាញ់របស់ពុទ្ធនឹងអាចដូចយើងឯងញោមព្រះអង្គផ្ចាញ់មនុស្សអាក្រក់នឹងដោយការធ្វើល្អនឹងធ្វើល្អញាតិញោមមិនប្រាប់ទេដឹងហ៎កាយល្អវាចាល្អចិត្តល្អផ្ចាញ់មនុស្សកំណាញ់នឹងដោយការឲ្យហើយកំណាញ់ឲ្យឲ្យមើលនឹងកំណាញ់ញយញយឲ្យញយញយហើយផ្ចាញ់មនុស្សនិយាយមិនចេះត្រង់មនុស្សមិននិយាយមិនប៉ិតមនុស្សនិយាយមិនល្អដោយនិយាយពាក្យប៉ិតពាក្យត្រង់អានឹងយើងមិនចាំបាច់ទៅចំណែនជាមួយអ្នកនិយាយមិនល្អទេឯងខំស្មោះត្រង់ជាមួយវាដូចកូនអើយដូចកូនមើលមើលអានឹងមកប្តឹងលោកណាញោមខ្ញុំកណាហ្នឹងខំស្មោះត្រង់មិនហ៊ានលាក់មិនហ៊ានលៀមទេហើយមិនបានសុកសុកមកក្បត់ខ្ញុំកណាអញ្ចឹងហើយទៅចំណែនអីជាមួយអ្នកក្បត់ណោះញាតញោមឮហ៎ញោមអ្នកមិនអ្នកមិនស្មោះត្រង់អ្នកក្បត់ហ្នឹងសួរថាបាបញាតញោមឬក៏បាបអ្នកក្បត់ហ្នឹងហើយយើងមិនចាំបាច់ទៅឈឺចាប់មួយគេអីណោះអានឹងចង់បានសេចក្តីសុខហ្នឹងក៏បីធ្វើតែល្អទៅអ្នកណាធ្វើអាក្រក់អានឹងរឿងបាបរបស់គេទៅឮហ៎ញោមតែឯងចាំទៅហើយនឹងហើយដូចប្រតង់គ្រប់អង្គឲ្យញាតញោមអឺសិតតែចង់បានសេចក្តីសុខខ្លួនឯងហើយបាននាំគ្នានឹងឯងមកអានឹងអង្គុយស្ដាប់ធัวមកចូលបន់ឯដំលោកជំទាវពុទ្ធបរិស័ទទាំងអស់ហ្នឹងមានម្នាក់1500ដុល្លារអីចឹងទៅ100 200ដុល្លារ12000មួយរៀល2រៀលអីចេះតែចូលទៅព្រោះយើងប្រាថ្នាចង់ឲ្យប្រសង់មកគង់ស្នាក់សិក្សារៀនសូត្រហ្នឹងបានសេចក្តីសុខហើយសុខមែនទែនហ្នឹងសុខព្រះអង្គគ្រូទៀតព្រះនាយកពេលដែលមានប្រសង់លោកណាមានប្រាក់ខែបើកឲ្យគ្រូហ្នឹងក៏មករៀនមកបរៀនដោយសុបាយចិត្តដោយកិច្ចប្រឹងប្រែងមែនទែនហើយប្រសង់ហ្នឹងពេលដែលគ្រូបរៀនល្អប្រសង់ហ្នឹងក៏ចេះហើយម្យ៉ាងវិញទៀតពេលដែលញាតិញោមចូលចង្ហាន់បូជាចង្ហាន់បូជាអីហ្នឹងប្រគេនចង្ហាន់អីហ្នឹងមានកម្លាំងសុវ័យចិត្តញាតិញោមមើលហើយបុគ្គលអ្នកមានប្រាជ្ញាព្រះអង្គសម្ដែងថាសុខៈសទ្ធាតាមេធាវីសុខังសោអធិគេចតិបុគ្គលទាំងឡាយណាអ្នកមានប្រាជ្ញាជាបណ្ឌិតជាសប្បុរសអ្នកប្រាថ្នាចង់បានសេចក្តីសុខមកខ្លួនឯងក៏បីធ្វើសេចក្តីសុខនោះដល់អ្នកដតីសិនចឹងហើយញាតិញោមអានឹងព្រះអង្គសម្ដែងហ្នឹងមិនមែនអាត្មាទេគ្រាន់អាត្មាយកមកបន្ថែមបន្ថយគ្រឿងក្រៅអីចឹងទៅចឹងថាបើបុគ្គលណាប្រាថ្នាចង់បានសេចក្តីសុខក៏បីឲ្យសេចក្តីសុខនោះមកខ្លួនដល់អ្នកដតីសិនបានយើងបានសេចក្តីសុខនោះមកចឹងញាតិញោមមើលញាតិញោមឲ្យសេចក្តីសុខដល់ព្រះសង្ឃប៉ុណ្ណាទៅណាបានឲ្យទាំងសេនាសនៈទានហ្នឹងក៏ចូលក៏ជួយកសាងជួយប្រាក់ខែគ្រូជាពិសេសហ្នឹងជួយចង្ហាន់ណាញាតិញោមញាតិញោមអើយញាតិញោមជួយចង្ហាន់ព្រះសង្ឃហ្នឹងស្មើនឹងយើងឲ្យនៅអាយុជីវិតដល់ព្រះសង្ឃអាហ្នឹងហើយញាតិញោមជាតិណាណាហ្នឹងមានកម្លាំងអាហ្នឹងសឹងថាពីហ្នឹងទៅបាត់ដំបងរត់ទៅដល់ហ្នឹងញោមមកជីឡានអាហ្នឹងដោយអង្គលីមីលមើលញាតិញោមខ្លាំងណាស់ដោយអំណាចនៃការបូជាទៀនហ្នឹងហើយញាតិញោមបានអាហ្នឹងចិញ្ចឹមព្រះសង្ឃបីបាច់ថែរក្សាព្រះសង្ឃអីចឹងទៅឲ្យព្រះសង្ឃរស់នៅស្រួលហើយព្រះសង្ឃតើអត់ចង្ហាន់នៅទេគាត់ស្អាតដល់មិនក៏ដោយញាតិញោមអើយតើស្អាតប៉ុណ្ណាតើអត់ចង្ហាន់នៅទេ
នៅឯទៀតបើអត់ចង្ហាន់ណ៎ឃើញទេញោមមិនស្មានចេះថាទេឲ្យតែអត់ចង្ហាន់គឺលោកមិននៅទេហើយតែប្រសងមិននៅកសាងសាលាធ្វើអីមែនទេញាតិញោមបើអត់ប្រសងកសាងគាត់ធ្វើអីតាមពិតនៅក្នុងអង្គនៃសាសនាសាសនាឋានមានវត្តមានអារាមគាត់សាលាព្រះវិហារហ្នឹងសំខាន់ហើយតែបើអត់មានសាសនាបុគ្គលទេកសាងសាសនាឋានមកទៅអីព្រោះសាសនាឋានមិនអាចពង្រីកនៅភាពផ្សោះផ្សាយឬក៏សាយភាយនៃព្រះពុទ្ធសាសនាបានទេវាទាល់តែសាសនាបុគ្គលនឹងឯងជាអ្នកចេះដឹងសិនអ្នកដូចចូលសំណួរសម្ដេចអង្គម្ចាស់សួរថាតើប្រសងអបសងអ្នកបួសហ្នឹងមានឧបការៈអ្វីទៀតដល់ព្រះពុទ្ធសាសនានេះមានកន្លែងហ្នឹងឯងញោមដោយព្រះឧបាលិវងព្រះអង្គគ្រូលើកឡើងមកថាចូលកសាងតសមួយដើមហ៊ានចូលចង្ហាន់ប្រសងមួយពេលអត់ណោះញោមនឹងថាទេប៉ុន្តែនេះទៅណាញោមណាយើងចូលកសាងចូលហើយតែសំខាន់ណាស់ញាតិញោមប្រសងរៀនសូត្រតកាលណាលោកឆាន់ឆ្អែតកាលណាតលោកឆាន់ឆ្អែតលោកមានកម្លាំងរៀនហើយឆ្លាតហើយតឆាន់ឆ្អែតរៀនចូលណាស់ញោមតកពើរះហើយយ៉ាប់ហើយតបេះបោចជំនាន់អាត្មាជំនាន់អាត្មារៀននៅនឹងដែរញោមឯងប៉ុន្តែជំនាន់ក្រោយនេះលោករៀងធូរបន្តិចបានសបោនិយាយទៅជំនាន់នេះគេស្គាល់សុបជំនាន់អាត្មាអត់ស្គាល់សុបទេជំនាន់អាត្មាបើបានជាសុបមីហើយនឹងតកួនអូពេញយកមកញោមបលែប្រឡប់នៅស្រះហ្នឹងមានអង្គខ្លះកាន់ធុងស្ពេត្រូទៅអង្គខ្លះឈុល7អញ្ចឹងទៅព្រឹកឡើងស្រស់មីយកអត់មានអីឆាន់ញាតញោមអានឹងបលែប្រឡប់ប្រឡប់ក្នុងស្រែបលែក្នុងស្រុកមកចាញ់ព្រះអង្គគ្រូភក្តីណាបានម៉ាត់ដែរហ្នឹងដើរបេះដើរបោចមកហើយឥឡូវហ្នឹងគេសម្បូរទៀតមានសុបមានអីហ្នឹងក្រាន់បើប៉ុន្តែបើសិនជាអត់ចង្ហាន់ហើយប្រសងណានៅកើតញាតញោមហើយតែប្រសងអត់នៅប្រសងអត់រៀនតើអ្នកណាទៅផ្សាយពុទ្ធសាសនាញាតញោមយកពហិរទៅផ្សាយពុទ្ធសាសនាញាតញោមឥឡូវញាតញោមពងទេសនេះលោកហើយនៅក៏លោកឬក៏ពហិរញោមញាតញោមពងទេសទាំង6អង្គហ្នឹងឬក៏អង្គផ្សេងផ្សេងទៀតហ្នឹងជាប្រសងញាតញោមមិនមែនពហិរទេណាលើកឯងអញ្ចឹងបើសិនជាញាតញោមបណ្ដោះបានប្រសងមួយអង្គជាអ្នកចេះដឹងអាត្មាថាមិនពីណាថាអាត្មាថាបងអាត្មាថាប្រសើរជាងដោះពហិ100ទៀតមែនមិនមែនព្រោះពហិអត់ចេះទេសនាញាតញោមស្ដាប់ទេតែសួរថាសំខាន់ទេថាសំខាន់តែបើសិនជាថាឲ្យសំខាន់ជាងនឹងក្រៃលែងទៅទៀតហ្នឹងគឺមនុស្សអ្នកចេះដឹងហ្នឹងអញ្ចឹងញាតញោមត្រូវបណ្ដោះមនុស្សញាតញោមត្រូវជួយមនុស្សហើយដោយប្រសងកូនខ្មែរនេះទាំងកណាលោកម្ចាស់គ្រប់ព្រះអង្គទាំងខ្ញុំកណាអាត្មាភាពបើកុំតើបានគុណតម្លៃព្រះពុទ្ធសាសនាទេញាតញោមម្លេះមិនដឹងដល់ណាទេញោមអើយញោមស្មានដឹងក្បាលសត្វភកក៏មិនដឹងហ្នឹងនឹងស្ទូងដកអីអីហ្នឹងកូនអ្នកស្រែញាតញោមអញ្ចឹងបានគុណតម្លៃពុទ្ធសាសនានេះបានលោកសិក្សារៀនសូត្រចេះដឹងហើយញាតញោមមិនបាច់ខ្វល់ទេក៏មានទស្សនៈខាងខំប្រឹងជួយសង្អីឯងសង្ឃឹមថាបួសមករហូតលោកឯងល្បីបន្តិចមានលុយបន្តិចសឹកបាត់កុំខូចចិត្តញាតិញោមព្រោះអ្នកសឹកហើយអ្នកបួសនេះអត់មានចលោកចលំគ្នាទេ
តើមានបួសមានសឹកហើយហើយបើថាមិនសឹកក៏ងាប់ដែរមិនបាច់សង្ឃឹមពេកទេលឺអីញោមលឺអត់ញោមមិនខ្វះទេញាតិញោមដែលដូចធម្មកថាឲ្យព្រះអង្គលោកម្ចាស់មេញមេញបើសឹកអត់អីទេនឹងដូចព្រះអង្គគ្រូមេត្តាព្រះអង្គគ្រូអីនេះតែហិនសឹកចាំមើលដល់អញថាម៉េចលោកនឹងសឹកហេចុំអញស្មានដល់អត់សឹកវើយញាតិញោមបានមករឿងពីររឿងជួបជុំគ្នានិយាយតែរឿងលោកសឹកហ្នឹងអញខំទៅសង្ឃឹមមកឃើញស្ងាត់ស្ងាត់ស្ងៀមស្ងៀមមញឹមមញឹមមើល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 ដល់សឹកបាត់អាហ្នឹងដូចខ្ញុំកណ្ណាអាត្មាអីហ្នឹងសឹកអីហ្នឹងញាតិញោមដឹងច្រើនដែរណាញោមអាហ្នឹងបាត់សំឡេងពីវត្ថុពីអីចឹងទៅអាហ្នឹងសង្ស័យលោកហ្នឹងមានញាតិញោមធ្លាប់ច្រឡំអាត្មាសឹកតែអត់ទេញាតិញោមមិនតាន់ទៅណាចោលទេប៉ុន្តែអាត្មាចង់សំដែងប្រាប់ញាតិញោមចឹងដែរថាមិនចាំបាច់ទៅឈឺចិត្តជាមួយអ្នកសឹកទេអត់ដឹងថាយើងដាក់ចិត្តទៅលើធម្មកថាមួយអង្គណាមួយដែលថាបកកែសំដែងធัวបកកែបញ្ញុលទេសនាឲ្យញាតិញោមស្ដាប់អូយព្រោះហើយព្រោះអានឹងគិតថាបានលោកអង្គហ្នឹងមួយអង្គហ្នឹងនៅថាអស្ចារ្យណាស់ស្រុកខ្មែរយើងហើយស្រាប់តែលើពេលលោកសឹកទៅនាំគ្នាខូចចិត្តអន់ចិត្តអញលែងទៅវត្តហើយអញឈប់ទៅធ្វើបន់ហើយអាហ្នឹងទៅទៅអត់ទៅអត់បានបន់នួនឯងតាញោមណាអាហ្នឹងអញ្ចឹងបានអាត្មាឆ្លើយសំណួរញាតិញោមយ៉ាងខ្លីថាញោមសម្រាប់អ្នកល្បីក៏ដោយអ្នកមិនល្បីក៏ដោយអ្នកចេះក៏ដោយអ្នកមិនចេះក៏ដោយបើបួសហើយមិនបើបួសហើយញាតិញោមមិនបាច់រំពឹងថានៅមករហូតទេបើមិនសឹកក៏ស្លាប់ដែរមែនមែនអញ្ចឹងញាតិញោមត្រូវខ្វល់ជាមួយអ្នកដែលមកហើយឬក៏ញាតិចាស់ហើយឬក៏ញាតិញោមត្រូវខ្វល់ជាមួយអ្នកមកថ្មីត្រូវបណ្ដោះអ្នកថ្មីទៀតមើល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 ឆ្លើយត្រង់មើលញោមតើញាតិញោមត្រូវបន់ត្រូវខ្វល់ជាមួយអ្នកដែលប្រុងនឹងទៅឬក៏ញាតិញោមត្រូវខ្វល់ជាមួយអ្នកដែលមកថ្មីត្រូវបណ្ដោះអ្នកថ្មីញាតិញោមមិនអាត្មាថាគ្រប់គ្នានឹងស្គាល់តាពាំងឫស្សីហ៎ញាតិញោមមិនចាំបាច់ឆ្ងល់ថាហើយញាតិញោមមិនចាំបាច់ភ័យថាអាស្រីមួយដើមនោះល្អដល់ហើយរំពឹងថាវានៅអស់អាយុមួយផែនដីឆ្នាំអាហ្នឹងឲ្យយើងងាប់វាងាប់ដែរអញ្ចឹងណាញាតិញោមមិនបាច់ទៅរំពឹងកាត់អញ្ចឹងទេឫស្សីវាថ្ងៃណាមួយបើយើងមិនកាប់ក៏វាងាប់លុនវាដែរតែសំខាន់យើងត្រូវការពារតាពាំងខ្ចីឲ្យវាលូតលាស់ល្អណែដូចញាតិញោមឥឡូវនោះខ្វល់ពេកខ្វល់លើជាមួយធម្មកថាល្បីល្បីពេកយូរយូរទៅផ្លិចអ្នកបួសកំពុងរៀនសាលាបាលីនេះហើយតែផ្លិចហើយអាហ្នឹងអត់មានចង្ហាន់មានអីហើយដូចអាត្មាថាអញ្ចឹងហឹងទៅហើយញោមអើយឡាយសិនហៀអត់មាននៅជាមួយញោមទេព្រោះមែនតើញោមចង់ចង់ឲ្យពុទ្ធសាសនាហ្នឹងរីកចម្រើនហើយអញ្ចឹងបានខ្ញុំកណាត់អាត្មាប្រាប់ចម្រើនពរញាតិញោមថាបើយើងចង់កសាងវិហារមួយខ្នងតើឯងដាច់មុខអាត្មាថាកសាងក៏កសាងចោះប៉ុន្តែញាតិញោមក៏បីគិតថាបើមានលុយដល់ថ្នាក់កសាងវិហារដាច់មុខមកឯងតើឯងមកខ្នងហើយណាចង្ហាន់មកពេលមកលៀនមិនខ្លាចធ្វើទេញោមព្រោះបើសិនជាញាតិញោមបានឧបត្ថម្ភចង្ហាន់ប្រសង់អ្នកបួសរៀនសូត្រសិក្សាក្នុងវត្តក្នុងអារាមហើយអាត្មាថាលែងអី350អង្គបានទៅជាអ្នកប្រាជ្ញពី3អង្គនោះខ្ញុំណាណាមើលលោកសន្យាជាមួយអាត្មាលោកថាឆ្នាំហ្នឹងអត់ឲ្យធ្លាក់ទេណាប្រឡងឲ្យរាល់ឆ្នាំញាតិញោមពុទ្ធឯកវិទ្យាល័យចពូវ័នហ្នឹងអាត្មាចូលបរិញ្ញដូចជា5ឆ្នាំហ្នឹងណាខ្ញុំមិនដាចូលបរិញ្ញដល់នេះទី5ឆ្នាំហើយនឹងមិនដែលឮលោកអង្គណាមលោកម្ចាស់អង្គណាមមួយប្រឡងធ្លាក់ទេញាតិញោមខ្លាំងខ្លាំងអញ្ចឹងណាធ្លាក់ធ្លាក់គ្រូនេះវិញហ៎បរិញ្ញាបត្រប្រឡងជាប់ទាំងអស់តើពេលគ្រូប្រឡងវិញធ្លាក់ញាតិញោមមកពីណាអូនព្រោះពេកឯអូនឯងមិនដល់ហ្នឹង
ណាអនុមោទនាក្មេងអញ្ចឹងហ្នឹងញោមដល់ណាទេធរហ្នឹងធរត្រឹមក្មេងបុកអង្តែនញាតញោមអាញោមអញ្ចឹងញាតញោមពុទ្ធបរិស័ទត្រូវដឹងពីតួនាទីរបស់ព្រះសង្ឃមានឧបការៈយ៉ាងម៉េចក្នុងពុទ្ធសាសនាស្មាននិយាយដោយខ្លីទៅថាព្រះសង្ឃមានតួនាទីតែមួយយ៉ាងទេគឺអប់រំពុទ្ធបរិស័ទឲ្យប្រព្រឹត្តធ្វើសក្តីល្អអនុមោទនានឹងខ្ញុំកណាចောင်းម្ចាស់ចូលរួមប្រមាណប៉ុណ្ណឹងលើកលុះបាខាតយ៉ាងណាសូមសម្តេចចောင်းម្ចាស់ទទួលហើយបំពេញបន្ថែមដោយសេចក្តីអនុគ្រោះទាំងសូមអនុមោទនីសាធុអពគុណលោកម្ចាស់ហើយពីនឹងឯណបានសំដែងពធឲ្យញាតញោមស្ដាប់ចូលចិត្តហើយគ្រាន់តែថាមិនបានឆ្លើយសំណួរឲ្យគ្រប់គ្រាន់នឹងឯប៉ុន្តែតាមធัวនឹងហើយមិនអីទេអញ្ចឹងចង់សួរលោកអូនចន់មកមេត្តាឲ្យឆ្លើយសំណួរនឹងវិញព្រោះឥឡូវឮថាទៅធ្វើអីដឹកនាំវត្តហើយនឹងឯងថាតើបព្វជិតអ្នកបួសក្នុងពុទ្ធសាសនាមណ្ឌលនេះភិក្ខុនិងសាមណេរនឹងមានឧបការៈយ៉ាងម៉េចដល់វត្តអារាមនឹងឯងនិយមណាស់នឹងព្រោះដូចជាលោកឆ្លើយថាបដោះប្រសង់ប្រសើរណាជាងការកសាងអីផ្សេងផ្សេងទៅទៀតប៉ុន្តែចង់ឲ្យបញ្ជាក់ឲ្យបានច្បាស់មិនថែមទៀតណាច្បាស់លាស់នៅក្នុងកិច្ចនឹងថាតើអ្នកបុះនឹងមានឧបការៈដ៏សំខាន់ចាំបាច់យ៉ាងម៉េចចំពោះវត្តអារាមជួយវត្តអារាមនឹងយ៉ាងម៉េចណាហ្នឹងអញ្ចឹងចង់ឲ្យឆ្លើយសំណួរហ្នឹងឲ្យចំមែនទេតើកណាសូមអនុមោទនាអ្នកមាធរតនតយសៈខ្ញុំព្រះអង្គសុនបាសិកាថ្វាយបង្គំជុំបីនៃព្រះត្រៃរតដែលជារតនៈដ៏ដុងដំផ្សាយគង់ខ្ពស់លះលោកដោយសេចក្តីគោរពកោតក្រែងដល់ក្រៃលែងសិនមាសិកាថ្វាយបង្គំចំពោះសម្តេចព្រះពុទ្ធជ័យនេះ